ជាដំបូងនាងខ្ញុំសូមគោរពជំរាបសួរលោកគ្រូអ្នកគ្រូបងប្អូនបងប្អូននិងសិស្សានុសិស្សទាំងអស់គ្នានាងខ្ញុំឈ្មោះនាងស្រីនាងខ្ញុំឈ្មោះកយឿនដាពួកខ្ញុំទាំងពីរនាក់ជាជំនឿភ្នំរៀនថាទី6កូននៃវិទ្យាល័យមេម៉ងដែលស្ថិតនៅភូមិទួលខុំមេម៉ងស្រុកកែសមាខេមរតនគិរីថ្ងៃនេះពួកខ្ញុំទាំងពីរនាក់ធ្វើការចុះសួរលោកស្រីនៅបុរាណសភាសិទ្ធមួយដែលពោលថាធំជាងមេជ្រៅជាងសមុទ្រតើតើអ្វីទៅធំជាងមេជ្រៅជាងសមុទ្របើសិនបើមេធំគ្មានអ្វីដែលអាយវោបានតើពិភពលោកនេះក៏គ្មានអ្វីដែលធំជាងមេដែរមួយវិញទៀតជ្រៅជាងសមុទ្រសំបីតែទឹកស្ទឹងទន្លេក៏មិនអាចជ្រៅជាងសមុទ្រដែរហេតុអ្វីបុរាណពុទ្ធដូច្នោះអគុណមិនសម្រាប់ការចោតនៅសំណួរមួយនេះដូចមិនទៅដល់ថានៅលើពិភពលោកនេះគ្មានអ្វីដែលធំជាងមេជ្រៅជាងសមុទ្រនោះទេណាមិនក៏ប៉ុន្តែបុរាណលោកចង់ប្រៀបធៀបទៅនឹងកណ្ដាលពុកម្ដាយដែលមានតំនឹងធ្ងន់ហើយមានទំហំធំធេងមុនទំធេងសំបីតែមេឃដែលមិនអាចវោះបានក៏នៅតែមិនអាចប្រៀបធៀបទៅនឹងកណ្ដាលពុកម្ដាយបានដែរដល់ឡែកសំបីតែទឹកសមុទ្រទឹកទន្លេដែលមានជំរៅជ្រៅនៅតែពុំអាចប្រៀបធៀបទៅតំអំពីទឹកចិត្តពុកម្ដាយដែលមានចំពោះគុណគ្រូបានអមិតតើគុណពុកម្ដាយដែលធំធេងជាងគេដែលមិនអាចប្រៀបធៀបបានតើមិនដឹងទេថាជាគុណអ្វីអកុសលសម្រាប់ការចាត់សួរធំជាងមេគេចង់ប្រៀបធៀបទៅលើគុណឪពុកម្ដាយព្រោះមានទំហំធំធេងគឺចិត្តគុណព្រោះឪពុកម្ដាយមានព្រមវិហេធរចំពោះកូនកូនតាំងពីចាប់បដិសន្ធិប្រកបដោយមួយមេត្តាការស្រឡាញ់ប្រាថ្នាចង់ឲ្យកូនបានសុខពិសេសពេលដឹងថាខ្លួនមានទេពួរគឺធ្វើយ៉ាងណាកុំឲ្យខូចសុខភាពដល់កូនក្នុងទីឡើយពីករុណាសេចក្តីអាណិតអាសូរគាត់ចង់ឲ្យកូនរួចផុតពីទុក្ខចាប់តាំងពីប្រសូតមកប្រក្តីស្រីក្តីអាក្រក់យ៉ាងណាក៏ដោយក៏កត់ខំជុំកូនឲ្យរស់រៀនដែរ3មុនីតាសេចក្តីត្រេកអរក្នុងពេលដែលកូនរៀននិយាយចេះសើចហើយតែងតែសរសើរកូនគ្រប់ពេល4ឧបិខាតាំងចិត្តជាកណ្ដាលព្រោះពុកម្ដាយស្រឡាញ់កូនស្មោះស្មើគ្នាមកតាខ្ញុំសុំសួរមិនបានទេតើតាចិត្តពុកម្ដាយដែលមានជំនឿចំពោះកូនតើមិនដឹងទេថាជាកូនអ្វីអរគុណមិត្តសម្រាប់ការសួរសំណួរមួយនេះអើចូលជាងសមុទ្រគេចាប់ប្រៀបធៀបទៅនឹងកូនឪពុកមេដាបេដាគឺអបការៈកូនមេដាបេដាមានសង្កហៈធរសង្គ្រោះកូនប្រពន្ធកូនធីតាមានធរ5គឺទី1ប៉ាប៉ាលិវេរេសិតិមេដាបេដាហាមប្រាំងកូនឲ្យវាចាក់អំពើបាបដែលសង្គមសង្ពើមវាចាក់ការសម្បត្តិសត្វមានជីវិតអ្នកដទៃលួចឆក់ប្លន់រំលោភប្រពៃណីការនិយាយកុហកព្រមទាំងវាចាក់គ្រឿងស្រវឹងគឺចេះហេតុនាំឲ្យមហន្តរាយដល់សង្គមទី2សូរយ៉ាងនេះទឹកវិជ្ជវិសន្តិមេដាបេដាតែងតែដឹកនាំកូនទៅធ្វើអំពើបុណ្យកុសលអំពើសច្ចរិតដូចជាការធ្វើទានវិសាសុលការចេះគោរពមេដាបេដាព្រះសង្ឃចាស់ទុំនិងប្រកបនឹងជាដើមទី3សប្បង្សខាបន្តិសខាបន្តិមេដាបេដាតែងតែខាងខ្នែងបញ្ជូនកូនឲ្យទៅរៀនសូត្រទោះបីស្ថានភាពគ្រួសារមិនសូវល្អបញ្ចិតផ្នែកសិក្សាចាក់ពុទ្ធចាក់គាត់ថែមទាំងបញ្យលវិផលវិបាកនៃភាពងងខ្លៅដែលជាមេគាមួយឈានទៅរកអបិភិបថកទៀតដែលมันអាចប្រៀបតែมันអាចលើកស្ទួយក្រុមគ្រួសារបានមានតែចំណេះវិជ្ជាទេដែលអាចលើកស្ទួយនឹងធ្វើឲ្យយើងមានកិត្តិយសបៃខ្លានិងមានគេគោរពស្រឡាញ់រាប់អាននឹងអាចលើកស្ទួយបងប្រកតកូលនិងសាសនាឲ្យបានរឿងទី4បានយល់ពេលនេះសិនយោជាតិមេដាបេដាតែងតែអាចមេដាបេដាបើដឹងថាកូនរបស់ខ្លួនចម្រើនល្មមចាំមានគូស្រករគាត់តែងតែរៀបចំទុកដាក់កូនឲ្យមានភារយាស្វាមីភារយាស្វាមីទៅតាមសមត្ថភាពសំភានគុំតកូលទៅតាមទៅបែរនេះរបស់ខ្លួន5សំយេតិយច័ន្ទនិយេតិអ្នកមេដាបេដាតែងតែចែកទ្រព្យសម្បត្តិនឹងគេមរតករបស់ខ្លួនតាមសម័យកាលគឺចែកឲ្យកូនជានិតពំដែលខាននៅពេលដែលកូនបែកមានក្រុមគ្រួសារថ្មីសរុបសេចក្តីមកដែលបុរាណលើកឡើងថាធំជាងមេជ្រៅជាងសមុទ្រមិនមែនសំដៅទៅលើអ្វីនោះទេគឺគេចង់ប្រៀបធៀបទៅលើកូនឪពុកម្ដាយដែលមានទំហំធ្ងន់អានន្តកូនជាកូនដើមរបស់បាន
อาสมัยก้นก้นได้เพื่อนบ้านห้าบุคคลเพื่อนเนี่ยสมทุกไซต์ตอนผมมาอุ้งอ้อนรถไปส่งได้ก็สกอร์เครื่องวิดีโอนี่เชื่อจริงกล้าเข้มสมองกลมนั่นคือ